ូនសិស្សរបស់លោកគ្រូកតិនលោកគ្រូកតិនហៅហេងគាត់ណារៀនគប់ហ្នឹងអស់វិជ្ជានឹងប្រហែលកេះទេអត់ងាប់ទេបងអត់ងាប់ទេរុំSound remix.